ហើយញ៉ាំងអ្នកដតីឲ្យត្រាដឹងផងភគវាត្រង់ ព្រះនាមថា ភគវាព្រោះព្រះអង្គមានដំណើរទៅកាន់ត្រៃភពជាចោលហើយគឺថាព្រះអង្គមិនត្រឡប់កើតទៀតឡើយ នន្តិមេសរណងអញ្ញា វត្ថុដតីជាទីពឹងទីរលឹកនៃខ្ញុំព្រះករុណាមិនមានឡើយពុទ្ធោមេសរណងវរាំងមានតែព្រះពុទ្ធជាម្ចាស់ជាទីពឹងទីរលឹកដ៏ប្រសើររបស់ខ្ញុំព្រះករុណាអេតេណាសញ្ចវាយចេណាហន្តមេជយមង្គលំសូមសិរីសួស្តីជយមង្គលចូលមានដល់ខ្ញុំព្រះករុណាដោយកិរិយាពលនៅពាក្យសច្ចនីអត្តមង្គេណាវន្ទេហំបាកបាំងសង្ករន្តមង្គខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅល្អងធូលីព្រះបាទនៃព្រះសម្មាសម្ពុទ្ធដ៏ប្រសើរពងខ្ពស់ដោយអវយវៈដ៏ឧត្តមគឺត្បូងពុនទេយោខារិកោទោសោ តោឯណាដែល ខ្ញុំព្រះករុណាធ្វើឲ្យព្រះភ្លាន់ហើយក្នុងព្រះពុទ្ធ ជាម្ចាស់ ពុទ្ធោកម្មតោតាំងមមੰសូមព្រះពុទ្ធជាម្ចាស់អត់នៅទោនោះដល់ខ្ញុំព្រះករុណា អដ្ឋង្គិអដ្ឋង្គិការី យបថោចនានាងមោខាបវេសាយឧជូចមគោធម្មោអាយ៉ាងសន្តិករោបណៃតោនៃយានិកោតាំងបណមានិធម្មំ ព្រះសទ្ធធម៌ឯណាជាធម៌ប្រកបដោយអង្គ 8ប្រការជាគុណលងដំណើរនៃព្រះអរិយបុគ្គលជាម្ចាស់ជាផ្លូវដ៏ត្រង់ ក្នុងកិរិយាញ៉ាំងជនដែលប្រាថ្នានៅព្រះនិព្វានឲ្យចូលទៅកាន់ព្រះនិព្វានបានព្រះធម៌នេះជាធម៌ធ្វើឲ្យត្រជាក់រងាប់បងនៅភ្លើងទុក្ខភ្លើងកិលេសជាធម៌ដ៏ឧត្តម ជាគុណ ញ៉ាំងសត្វឲ្យចេញចាកសង្សារទុក្ខខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសាធម៌នោះដោយគោរពយេចធម្មីអតីតាចយេចធម្មាអនាគតា បាចុ បណ្ណាចយេធម្មាអហង្វន្ទា និសាបតិព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធដែលនិព្វានកន្លងទៅហើយក្រីព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងមានមកក្នុងកាលខាងមុខក្តីព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធទ្រង់ប្រតិស្ថានទុំក្នុងកាលសពថ្ងៃនេះក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះធម៌ទាំងឡាយនោះគ្រប់កាលទាំងពួង ស្វខាតោភគវតាធម្មោ ព្រះបរិយត្តិធម៌គឺព្រះត្រៃបិដកជាធម៌គឺព្រះដ៏មានព្រះភ ទ្រង់ត្រាស់សម្ដែងហើយដោយល្អធម្មោព្រះនបលោកតរធម៌មាន 9 ប្រការគឺមគ្គ4ផល4និព្វាន1សន្តិនតិកោជាធម៌គឺព្រះអរិយបុគ្គលទាំងពួងដឹងពិតឃើញពិតដោយបញ្ចវេទនាញាណគឺថានឹងបានដឹងដោយដោយជឿបុគ្គលដតីនោះនោះក៏ទេគឺឃើញច្បាស់ដោយខ្លួនឯងអការិកោជាធម៌ឲ្យនៅផលមិនរងចាំកាលគឺថាកាលបើព្រះអរិយមគ្គកើតឡើងហើយ ព្រះអរិយផលក៏កើត ក្នុងលំដាប់គ្នាមិនបានយឺតយូរឡើយអេហិបាសិកោជាធម៌គួរដល់អេហិបាសវិធីគឺថាបើព្រះអរិយបុគ្គលដែលបានសម្រេចមគ្គផលហើយក៏គួរនឹងហៅបុគ្គលដទៃឲ្យចូលមកមើលបានអបនយិកោជាធម៌គឺព្រះអរិយបុគ្គលគប្បីបង្អោនចូលមកទុកក្នុងខ្លួនដោយអំណាចនៃភាវនាបញ្